បាយ Hello សួស្តីទាំងអស់គ្នាមកបញ្ញាអារម្មណ៍ទៀតទាំងអស់គ្នាមិនមែនថ្ងៃមុនទេណានេះម៉ូតថ្ងៃមុនប៉ុន្តែយើងធ្វើសម្រាប់ក្រុមថ្មីអញ្ចឹងមិនមែនតែដែរទេយើងមានសកម្មភាពរាល់ work ផ្ទាល់រាល់ថ្ងៃរាល់ថ្ងៃណាគឺយើងផ្ដោតសំខាន់ទៅលើម៉ូតសក់ចាស់ប្រហែលថ្ងៃនេះដោយសារសិស្សយើងត្រូវឡើងម៉ូតសក់ចាស់អញ្ចឹងទាំងអស់គ្នាកុំណែម៉ូតសាឡុនមិនធ្វើតែសក់ចាស់ហ្នឹងគ្រូហេងខ្ញុំមិនធ្វើតែសក់ចាស់អត់ទេទាំងអស់គ្នាចង់ស្ទាវចង់ម៉ូតអីក៏បានដែរសម្រាប់យើងសបុកមន់កូនកាត់អីក៏បានដែរប៉ុន្តែថ្ងៃនេះយើងឡើងឲ្យសិស្សគ្រប់ថ្មីអញ្ចឹងហើយយើងត្រូវតែបរៀនគាត់ឲ្យចេះសក់ចាស់សិនព្រោះអីអ្នកខ្លះគាត់អត់ទាន់ចេះទេនិយាយទៅខ្ញុំធានាថា90%គឺមិនងាយមានអ្នកចេះសក់ចាស់ព្រោះសក់ចាស់មិនងាយស្រួលធ្វើទាំងអស់គ្នាតាំងពីការច្បឺតតាំងពីការលងឆ្នោតអីគឺរបៀបរបបចេញមកគឺហាយហ្មងអស់គ្នាមិនមែនធ្វើមកចេញមកអញញ៉ៃហើយមើលអត់យល់ទេហើយ ធម្មតាចាស់គឺគាត់ធ្វើឲ្យចង់នៅក្មេងមិនមែនចាស់ឲ្យធ្វើឲ្យគាត់កាន់តែចាស់ទេប៉ុន្តែកាលណាយើងធ្វើធ្វើឲ្យគាត់ក្មេងពេកដូចជាហុកជាងអីយើងធ្វើអីគេសបុកមន់អីវាអត់ស័ក្តិសមទេអញ្ចឹងហើយក៏គាត់អត់យកដែរប៉ុន្តែម៉ូតនេះយើងអភិរក្សទាំងអស់គ្នាណាគឺស្អាតខ្លាំងមែនតើម៉ូតអីគ្រូហេង អូមីហ្គា អូមេហ្គាណាខ្ញុំចង់គ្រូហេងនិយាយតាមពិតខ្ញុំក៏ដឹងដែរអូមេហ្គាហើយនេះតួម៉ែផាន់យើងរហូតហើយថ្ងៃនេះប្លែកត្រង់បញ្ជ្រុយទាំងអស់គ្នាអញ្ចឹងសម័យនេះយើងចង់ដាក់បញ្ជ្រុយណាក៏បានដែរទាំងអស់គ្នាមិនបាច់តូចចិត្តថាកើតមកអត់មានបញ្ជ្រុយទេមកនេះគឺយើងដាក់បញ្ជ្រុយបានទីនេះគឺយើងធ្វើអីក៏បានដែរទាំងអស់គ្នាដើម្បីយើងកែឲ្យគេឃើញស្អាតហើយបំពេញបំណងរបស់ភ្ញៀវភ្ញៀវចង់បានអីគឺយើងធ្វើឲ្យបានដូចចិត្តភ្ញៀវអាហ្នឹងបានគេហៅថាជាងបកែទាំងអស់គ្នាណាហ្នឹងហើយអញ្ចឹងយើងផាត់មុខក៏របៀបរបបទៅតាមលំនាំសម័យកាលហ្នឹងដែរអញ្ចឹងអស់គ្នាសក់ហ្នឹងគឺស្អាតខ្លាំងតែអស់គ្នាមើលអត់មានផតត្រង់ណាទេគឺពេញសាច់តែម្ដងពេញសាច់មានន័យថាអត់ចន្លោះប្រហោងទេគឺពេញហាប់សក់បានស្អាតបើកាលណាសក់យើងធ្វើឲ្យឃើញប្រហោងប្រហោងអត់ស្អាតសក់គាត់ហ្នឹង model ហ្នឹងសក់តែត្រឹមត្រឹមនេះឯនេះព្រោះយើងកាត់ខ្លីហ៎ចឹងទៅសក់គាត់ត្រូវស៊ីនឹងម៉ូតហ្នឹងតែម្ដងហើយកុំតូចចិត្តអីព្រោះអីយើងវាកាត់ខ្លីចឹងហើយវាបានតែម៉ូតបែម៉ែហ្នឹងហើយទាំងអស់នេះណាអញ្ចឹងម៉ូតនេះគឺសម្រាប់សក់មួយឆឹមអ្វីដែលគាត់អឺសក់ខ្លីយើងធ្វើម៉ូតនេះគឺសមបំផុតណាទាំងអស់នេះហ្នឹងហើយម៉ូតសាឡនធ្វើបានគ្រប់ម៉ូតតែម្ដងគ្រប់កលៈទេសៈគ្រប់ពេលវេលាគ្រប់ style គ្រប់សម័យកាលគ្រប់យុវវ័យចាស់អីក៏បានដែរទាំងអស់នេះOK bye bye see you វីដេអូក្រោយថ្ងៃនេះថ្ងៃទី24ខែ12 2025ជូនពរទាំងអស់គ្នាថែរក្សាសុខភាពផ្លូវចិត្តទាំងរូបរាងកាយទាំងសុវត្ថិភាពអីទាំងអស់គ្នាទទួលបានតែអឺអារម្មណ៍ល្អល្អទាំងអស់នេះសម័យនេះថែរក្សាផ្លូវចិត្តណាទាំងខ្ញុំទាំងគេវាប៉ះផ្លូវចិត្តទាំងអស់OK ណាទាំងអស់គ្នា see you វីដេអូក្រោយ bye.